ខំអត់ចង់លោកមាត់តែនេះទើសភ្នែកពេកអស់មិនផុតស្រាប់តែលោកស្រីត្រីដាណាលើកឡើងចំចំបែបនេះក្រោយពីឃើញវីដេអូឃ្លីបប្តីប្រពន្ធមួយគូជេរបញ្ចោលទៅកាន់អ្នកទិញវីដេអូឃ្លីបដែលជាសម្លេងឆាតឆ្លើយឆ្លងរវាងប្តីប្រពន្ធមួយគូជាមួយនឹងអតិថិជនដែលបានកំងអីវ៉ាន់ហើយមិនទាន់ឃើញផ្ញើមកនឹងត្រូវបានអតិថិជនរូបនោះស៊ូនាំរឿងអីវ៉ាន់របស់ខ្លួនតែបែរជាប្តីប្រពន្ធមួយគូនេះចេញមកប្រលះជេរបញ្ចោលទៅកាន់អតិថិជនប្រើពាក្យមិនសមរម្យត្រូវបានអ្នកលេងបណ្ដាញសង្គមធ្វើការរិះគន់ទៅកាន់ប្តីប្រពន្ធមួយគូនេះនឹងបានបញ្ឈប់រាល់ការទិញអីវ៉ាន់ទៅកាន់ផេករបស់ប្តីប្រពន្ធមួយគូនេះដែលប្រើពាក្យមិនល្អទៅកាន់អ្នកទិញនោះរឿងនេះបានធ្វើឲ្យមានការចែករំលែកជាច្រើនពីពេញបណ្ដាញសង្គមតែម្ដងដោយម្នាក់ៗពួកគាត់ពិតជាសម្ដែងនឹងការហួសចិត្តជាខ្លាំងដែលអ្នកខ្លះបានលើកឡើងថាយើងជាអ្នករកស៊ីគូណាប្រើសម្ដីឲ្យល្អជាមួយអ្នកទិញទៅអ្នកមានប្រមាណទៅហេតុអីចូលចិត្តឌីលគេម្លេះមើលងាយគេម្លេះមីប្រពន្ធក៏អញ្ចឹងអាប្ដីក៏អញ្ចឹងយកគ្នាត្រូវណាស់ប្រសពរកគ្នាឃើញអ្នកខ្លះទៀតបានលើកឡើងថាឲ្យតែចេញមកភ្លឺភ្លឺមិនខ្វះទេអ្នកចាំជ័យនោះអ្នកខ្លះទៀតបានលើកឡើងថាប្ដីប្រពន្ធមួយគូនេះពិតជាស័ក្តិសមនឹងគ្នាប្រៀបបានទៅនឹងស័ក្តិសពស្អុយរលួយនឹងមឈូសពុកដែលឡែកបើយើងក៏លេមកកាន់លោកស្រីត្រីដាណាវិញបើទោះបីជាលោកស្រីមិនបានភ្ជាប់ជាមួយនឹងវីដេអូឃ្លីបប្តីប្រពន្ធមួយគូដែលបានប្រើពាក្យមិនសមរម្យក៏ដោយក៏ប៉ុន្តែស្របពេលដែលរឿងនេះកំពុងតែមានការរិះគន់ទៅដល់ប្តីប្រពន្ធមួយគូនោះលោកស្រីបានរៀបរាប់ក្នុងន័យដាស់តឿនក្នុងការប្រើពាក្យសម្ដីប្រកបដោយក្រមសីលធម៌ទៅកាន់បុគ្គលិករបស់ខ្លួនដូចនេះថាពាក្យសម្ដីសីលធម៌ក្នុងការឆ្លើយតបជាអ្វីដែលអ្នកលក់ដូរត្រូវមានជាប់ខ្លួនជានិច្ចព្រោះគេបានយកលុយដែលគេខំសន្សំគេបានបំបែកចំណែកលុយដែលគេត្រូវចំណាយមកទិញយើងវាជាប្រយោជន៍របស់យើងខ្ញុំតែងតែប្រាប់បុគ្គលិករបស់ខ្ញុំថាមិនថាគេនិយាយបែបណាសួរបែបណាត្រូវឆ្លើយតបត្រូវតែរកដំណោះស្រាយជូនអតិថិជនហើយទោះជាគេទិញឬគ្រាន់តែសួរជាកាតព្វកិច្ចឆ្លើយដោយស្នាមញញឹមព្រោះថ្ងៃនេះគេចង់ដឹងតម្លៃដាក់ក្តីស្រមៃថ្ងៃក្រោយគេនឹងចងចាំថាយើងធ្លាប់ល្អជាមួយគេគេនឹងវិលមករកយើងវិញវាសនារបស់មនុស្សម្នាក់ៗមិនមែននៅតែដដែលរហូតឯណាក៏មិនអាចមើងងាយអនាគតរបស់អ្នកណាម្នាក់បានដែរយ៉ាងណាក៏មានអ្នកទិញមួយចំនួនអាចនឹងចង់បង្កបញ្ហាឬលេងសើចច្រើនជាមួយយើងយើងក៏អាចបាត់បែនទៅតាមនឹងដែរតែហាមួយគឺមិនត្រូវខ្វះសីលធម៌ឬប្រើពាក្យអសុរោះឡើយព្រោះវាមិនមែនជាចរិតរបស់ជនជាតិខ្មែរយើងឡើយវប្បធម៌ខ្មែរយើងគឺការគោរពផ្ដល់តម្លៃស្មោះត្រង់និងស្នាមញញឹមរួសរាយជាមួយគ្នាជានិច្ច